បាទដោយដែលបានជំរាបជូនបងប្អូនកាលពីម្សិលមិញអញ្ចឹងគឺដោយមានកិច្ចសហការល្អពីក្រសួងពាណិជ្ជកម្មមន្ទីរពាណិជ្ជកម្មក៏ដូចជាក្រសួងកសិកម្មនិងមន្ទីរពាណិជ្ជកម្មគឺក្រុមហ៊ុនជីបម៉ុងបាទបានទទួលទិញផលដំណាំល្ហុងពីបងប្អូនប្រជាកសិករនៅក្នុងឃុំកោះខែលបាទអញ្ចឹងហើយនេះគឺជាសកម្មភាពបងប្អូនប្រជាកសិករគាត់ដឹកល្ហុងពីចំការមកហើយយកមកទុកនៅមុខសាលាឃុំបាទដើម្បីក្រុមហ៊ុនជីបម៉ុងគាត់មកដឹកពីត្រឹមហ្នឹងទៅបាទអញ្ចឹងមានអ្នកខ្លះគាត់ដឹកដោយម៉ូតូអ្នកខ្លះទៅគាត់មានគោយន្តមានអីដឹកយកមកបាទអញ្ចឹងល្ហុងហ្នឹងគឺកន្លងមកនេះមានបញ្ហាថោកបាទគឺបងប្អូនលក់បានតម្លៃត្រឹមតែ100រៀលឬក៏50រៀលអីជាដើមអញ្ចឹងមន្ទីរពាណិជ្ជកម្មក៏ដូចជាមន្ទីរកសិកម្មក្រសួងពាណិជ្ជកម្មក្រសួងកសិកម្មគាត់បានតំណាក់តំណងទៅខាងក្រុមហ៊ុនហើយយើងក៏បានក្រុមហ៊ុនជីបម៉ុងមួយបាទដែលគាត់បានមកទទួលទិញហើយថ្ងៃនេះគឺតាមការគ្រោងគឺគាត់នឹងទទួលពីទិញពីកសិករប្រមាណជាង10តោនបាទជាង10តោនអាចក្បែរជិត20តោនអីទៅបាទហើយអញ្ចឹងបងប្អូនយើងក៏បានបេះល្ហុងតាមការព្រមព្រៀងយកដើម្បីដាក់ទៅជូនក្រុមហ៊ុនបាទដាក់ទៅជូនក្រុមហ៊ុនហើយជាមួយគ្នានេះក៏អំពាវនាវបងប្អូនប្រជាពលរដ្ឋយើងជួយគ្រប់គ្រងផលិតផលរបស់ជាតិយើងបាទហើយល្ហុងនេះគឺល្ហុងពីកោះខែលអាចនឹងមានលក់នៅតាមទីផ្សារនានាដែលជាសាខារបស់ជីបម៉ុងបាទរបស់ក្រុមហ៊ុនជីបម៉ុងអញ្ចឹងបងប្អូនជួយគ្រប់គ្រងផលិតផលជាតិរបស់បងប្អូនយើងបាទសូមអរគុណបាទបាទហើយនេះគឺលើកឡើងទៅវិញហើយបាទយើងលើកឡើងទៅឡានរបស់ក្រុមហ៊ុនជីបម៉ុងដែលគាត់មកដឹកបាទមកដឹកពីត្រឹមសាលាឃុំដើម្បីយកទៅភ្នំពេញបាទអញ្ចឹងបងប្អូនដែលត្រូវការបន្លែល្ហុងអីទៅខាងក្រុមហ៊ុនជីបម៉ុងទៅបាទគឺបន្លែបានពីទិញពីខាងកោះខែលទៅបាទជួយបងប្អូនប្រជាកសិករយើងផងបាទយកឱកាសនេះថ្លែងអំណរគុណហើយចំពោះក្រុមហ៊ុនជីបម៉ុងដែលបានទទួលទិញដំណាំល្ហុងពីបងប្អូនប្រជាកសិករនៅក្នុងឃុំកោះខែលបាទហើយសូមជូនពរថ្នាក់ដឹកនាំរបស់ក្រុមហ៊ុនសូមទទួលបានជោគជ័យក្នុងទូនាទីភារកិច្ចបាទសូមអរគុណហើយ